ธรรมជាតិតើបងប្អូនដឹងទេថាកូកាកូឡាអាចជួយឲ្យស្បែករបស់បងប្អូនសភ្លាមថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីរូបមន្តខាត់ស្បែកកូកាដែលផ្ដល់ឲ្យបងប្អូននូវស្បែកដែលទន់រលោងសខ្ចីយ៉ាងឆាប់រហ័សត្រូវប្រកាសថាទស្សនាវីដេអូនេះរហូតដល់ចប់ដើម្បីទទួលបានគន្លឹះពេញលេញប្រាក់បានទាំងបរិះនិងនារីគ្រឿងផ្សំដំបូងដែលបងប្អូននឹងត្រូវការគឺអំពិលទុំគ្រឿងផ្សំបន្ទាប់ដែលយើងនឹងត្រូវការគឺកូកាកូឡាចំនួន3ស្លាបព្រាបាយសូមកូររហូតទាល់តែអំពិលទុំបែកសាច់ចូលគ្នាបានល្អដែលការលាយគ្រឿងផ្សំទាំងពីរមុខនេះបញ្ចូលគ្នានឹងផ្ដល់ឲ្យបងប្អូននូវស្បែកដែលរលោងនិងសជាងមុនដែលប្រើក្នុងរយៈពេលខ្លីឥឡូវនេះសូមដាក់ម្សៅកាហ្វេចំនួន2ស្លាបព្រាបាយនិងគ្រឿងផ្សំចុងក្រោយដែលបងប្អូននឹងត្រូវការគឺទឹកក្រូចឆ្មាចំនួន2ស្លាបព្រាបាយច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អរូបមន្តធ្វើឲ្យស្បែកសរបស់យើងគឺបានរួចរាល់សូមលាបថ្នាំនៅលើដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយដែលបងប្អូនចង់ទទួលបានស្បែកសស្អាតសូមទុកចោលរយៈពេល15ទៅ20នាទីលាងជម្រះចេញជាមួយទឹកធម្មតាសូមលាបផ្ដល់សំណើមដែលបងប្អូនប្រើរាល់ថ្ងៃសម្រាប់លទ្ធផលកាន់តែប្រសើរប្រើរូបមន្តនេះ3ទៅ4ដងក្នុងមួយសប្តាហ៍ដោយដែលបងប្អូនបានឃើញដៃរបស់ខ្ញុំមើលទៅសមមាត់រលោងបើប្រៀបទៅនឹងដៃម្ខាងទៀតសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្តទៀតសូមជម្រាបលាបាយបាយ